បាទគ្រប់ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលមានតម្រូវការកំពុងតែស្វែងរករថយន្តដើម្បីប្រើប្រាស់ជាលក្ខណៈគ្រួសារហើយអត់ទាន់ដឹងថាត្រូវប្រើប្រាស់រថយន្តប្រភេទ model អ្វីបាទនៅក្នុងថ្ងៃនេះផងដែរខាង CH Auto យើងខ្ញុំបាននាំមកនូវរថយន្តមួយគ្រឿងទៀតឲ្យបងប្អូនទាំងអស់គ្នាក៏ប៉ុន្តែរថយន្តមួយគ្រឿងនេះគឺមានលក្ខណៈពិសេសជាងរថយន្តប្រភេទមុនដែលខាងប្អូនណែនាំទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទនៅខាងមុខបងប្អូននេះគឺជាប្រភេទរថយន្ត Toyota Corolla Cross ស៊េរីឆ្នាំ2023បាទដែលរថយន្តមួយនេះផងដែរគឺជាប្រភេទរថយន្តមួយទឹកក្នុងស្រុកយើងតែម្ដងបាទជាប្រភេទរថយន្តខ្លាញ់គោដែលបើកចេញពីក្រុមហ៊ុននៅក្នុងស្រុកយើងហើយប្រើប្រាស់ក្រោមដៃម្ចាស់តែម្នាក់គត់បាទគឺតែមួយម្ចាស់គត់នៅក្នុងស្រុកយើងហើយរថយន្តមួយនេះគឺលក្ខណៈពិសេសមួយទៀតនោះគឺរថយន្តគឺទើបតែប្រើប្រាស់បាន40000គីឡូតែប៉ុណ្ណោះបងប្អូនអរគ្នាបងប្អូនអរគ្នាស្ដាប់អត់ច្រឡំទេបាទរថយន្តនេះគឺរត់ត្រឹមតែបាន40000គីឡូម៉ែត្រតែប៉ុណ្ណោះ បាទហើយរថយន្តមួយនេះខាងប្អូនបានបកស្កូតហើយបាទគឺទឹកថ្នាំគឺនៅ Original មួយជុំតែម្ដងទឹកថ្នាំគឺនៅ Original 100%ពុកម៉ែបងប្អូនអរគ្នាអាចមកពិនិត្យនៅទីតាំងប្អូនផ្ទាល់បានបាទសម្រាប់រថយន្តមួយនេះផងដែរអតិថិជនថ្មីដែលគាត់ទិញយកទៅបន្តដើម្បីប្រើប្រាស់ហ្នឹងគឺគាត់ចំណេញខ្លាំងមែនទែនពីព្រោះថាម្ចាស់ពីមុនហ្នឹងគឺគាត់លក់ដើម្បីផ្លាស់ប្ដូរស៊េរីអញ្ចឹងហើយគឺគាត់ខាតមុនសឹងតែ50%បាត់ទៅហើយ អញ្ចឹងនៅពេលដែលអតិថិជនថ្មីដែលគាត់យកទៅប្រើប្រាស់បន្ទាប់ហ្នឹងគឺគាត់អត់សូវខាតដូចម្ចាស់ដើមទេបាទគឺចំណេញខ្លាំងមែនទែនបាទតោះពុកម៉ែបងប្អូនទាំងអស់គ្នាកុំឲ្យខាតពេលពុកម៉ែបងប្អូនទាំងអស់គ្នាយូរយើងក៏លេខមកមើលប្លុកម៉ាស៊ីននៃរថយន្ត Toyota Corolla Cross នេះវិញម្ដងចង់ដឹងថានៅថ្មីកម្រិតណាបាទបងប្អូនទាំងអស់គ្នានេះគឺជាប្លុកម៉ាស៊ីននៃរថយន្ត Toyota Corolla Cross ស៊េរីឆ្នាំ2023មួយនេះបើយើងនិយាយអំពីអាយុរបស់រថយន្តមួយនេះបាទគឺរយៈពេលគឺ2ឆ្នាំទៅ2ឆ្នាំកន្លះអីហើយបាទក៏ប៉ុន្តែរថយន្តមួយនេះគឺម្ចាស់ដើមពីមុនហ្នឹងគឺគាត់ថែទាំខ្លាំងមែនទែនបាទដែលម្ចាស់ដើមគឺគាត់ប្រាប់ថាគាត់ថែទាំទៅតាមស្តង់ដារនៃការថែទាំរបស់ក្រុមហ៊ុនតែម្ដងណាបងប្អូនអរគ្នាអញ្ចឹងហើយប្លុកម៉ាស៊ីននេះពុកម៉ែបងប្អូនគ្នាអាចទស្សនាទៅតាមវីដេអូដែលបងប្អូនបានបង្ហាញនឹងបានបាទគឺទឹកថ្នាំគឺអត់ទាន់មានរលាត់សូម្បីតែបន្តិចណាបងប្អូនអរគ្នាបាទសាច់ទឹកថ្នាំនៅក្នុងប្លុកម៉ាស៊ីននេះគឺអត់ទាន់មានរលាត់ឬមួយក៏បាក់បែកអីត្រង់ណាទេពុកម៉ែបងប្អូនអរគ្នាបាទបើយើងនិយាយអំពីខ្ចៅនៅតាមប្លុកម៉ាស៊ីនវិញបាទគឺមិនធ្លាប់បង្វិលសូម្បីតែម្ដងបងប្អូនអរគ្នាគឺសំណុំស៊ីនពីក្រុមហ៊ុនតែម្ដងបាទពីក្រុមហ៊ុនមកមិនគឺនៅអញ្ចឹងតែម្ដងបាទពុកម៉ែបងប្អូនអរគ្នាបើយើងនិយាយអំពីភិនភាគនៃផ្នែកប្លុកម៉ាស៊ីននេះវិញនៅពេលដែលម្ចាស់ដើមរថយន្តនេះគឺគាត់ប្រាប់ភិនភាគមកខាងប្អូនណាគឺខាងប្អូនអត់ជឿទេបាទមុននឹងខាងប្អូនទៅដល់នៅពេលដែលខាងប្អូនទៅដល់នៅពេលដែលបើកប្លុកម៉ាស៊ីននេះមើលហើយគឺខាងប្អូនសម្រេចចិត្តថាគឺត្រូវតែទិញតែម្ដងបាទពីព្រោះភិនភាគផ្នែកប្លុកម៉ាស៊ីននេះគឺថ្មីខ្លាំងមែនទែនគឺក្រោមខ្លាញ់គោតែបន្តិចតែប៉ុណ្ណោះបាទបើយើងនិយាយពីភិនភាគពុកម៉ែបងប្អូនគ្នាបាទគឺក្រោមរថយន្តខ្លាញ់គោតែបន្តិចតែប៉ុណ្ណោះបើយើងនិយាយពីភិនភាគនេះប្រៀបធៀបទៅនឹងរថយន្តខ្លាញ់គោវិញគឺរក្សាបានសឹងតែ99%បាត់ទៅហើយបាទបងប្អូនទាំងអស់គ្នាផ្នែកប្លុកម៉ាស៊ីនគឺម្ចាស់ពីមុនគឺគាត់ថែរក្សាបានថ្មីកម្រិតនឹងបាត់ទៅហើយឥឡូវយើងចង់ដឹងថាផ្នែកខាងក្នុងវិញម្ដងមើលបាទថាតើផ្នែកខាងក្នុងគឺនៅរក្សាភាពថ្មីបានកម្រិតណាវិញបាទឥឡូវនៅពេលដែលយើងបើកទ្វារមកបាទយើងចាប់អារម្មណ៍ផ្នែកស្បែកតាមជញ្ជាំងនេះគឺនៅអត់ទាន់មានរហែកសូម្បីតែបន្តិចបាទសូមបញ្ជាក់ទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាគឺស្បែកពុកកៅអីទាំងខាងមុខទាំងខាងក្រោយនេះគឺនៅ Original តែម្ដងបាទស្បែកពុកពីក្រុមហ៊ុនតែម្ដងអត់ទាន់ធ្លាប់មានប្រវត្តិដេរថ្មីអីទេពុកម៉ែបងប្អូនទាំងគ្នាបាទគឺស្បែកពុក Original ពីក្រុមហ៊ុនមកគឺនៅរក្សាភាពដូចដើមតែម្ដងបាទស្បែកពុកនេះគឺទន់ស្រួលអង្គុយមែនតើបាទពុកម៉ែបងប្អូនទាំងគ្នារចនាប័ទ្មនៃផ្នែកខាងក្នុងនេះគឺមានភាពទាន់សម័យក៏ដូចជាស៊ីវិល័យខ្លាំងមែនតើបាទគឺស្រស់ស្អាតខ្លាំងមែនតើហើយចំណែកឯ option នៃរថយន្តមួយនេះវិញគឺបំពាក់មកច្រើនគួរសមដែរបាទប៉ុន្តែមុខងារ option ដែលពេញនិយមបងប្អូនយើងគាត់ពេញចិត្តនោះដែលយើងអាចរាប់ត្រួសៗបានហ្នឹងគឺមុខងារ Blind Spot ហើយមួយវិញទៀតនោះគឺមុខងារចាប់ហ្វ្រាំងដោយស្វ័យប្រវត្តិតែម្ដងនៅពេលដែលផ្ដល់សញ្ញាអីមួយគ្មានគ្រោះថ្នាក់គឺរថយន្តមួយនេះគឺមានហ្វ្រាំងដែលចាប់ដោយស្វ័យប្រវត្តិដើម្បីធានាសុវត្ថិភាពជូនពុកម៉ែបងប្អូនទាំងអស់គ្នាតែម្ដងបាទមួយវិញទៀតរថយន្តមួយនេះគឺបំពាក់ទៅដោយប្រព័ន្ធរក្សាល្បឿនបន្ថែមល្បឿនក៏ដូចជាបន្ថយល្បឿនដោយស្វ័យប្រវត្តិតែម្ដងគឺពិសេសមែនតើពុកម៉ែបងប្អូនទាំងអស់គ្នាបាទមិនទាន់អស់ទេបាទរថយន្តមួយនេះក៏បំពាក់ទៅដោយមុខងារបញ្
ជូនសញ្ញាក៏ដូចជាសំឡេងដើម្បី alert ប្រាប់ទៅកាន់ទៅកង់ឡាននៅពេលដែលរថយន្តបានរេចង្កូតផ្លាស់ប្ដូរគន្លងផ្លូវបាទគឺពិសេសមែនទែនពុកម៉ែបងប្អូនទាំងគ្នាបាទគឺមានមុខងារ option ប្លែកៗជាច្រើនទៀតដែលបំពាក់នៅលើរថយន្តមួយនេះបាទបើសិនជាពុកម៉ែបងប្អូនទាំងគ្នាមានចំណាប់អារម្មណ៍ពុកម៉ែបងប្អូនទាំងគ្នាអាចអញ្ជើញមកទីតាំងប្អូនផ្ទាល់បានដើម្បីបើកបរសាកល្បងហើយខាងប្អូនក៏មានភ្នាក់ងារដែលគាត់មានជំនាញទៅលើ option មួយនេះចាំបង្ហាញទៅកាន់ពុកម៉ែបងប្អូនគ្នានៅពេលដែលបើកបរសាកល្បងតេស្តមើលទៅលើ option ទាំងនេះបាទហើយចំណុចពិសេសមួយទៀតដែលបំពាក់ទៅលើរថយន្តមួយនេះដែលមិនអាចភ្លេចបានសម្រាប់រថយន្តដែលប្រើប្រាស់ជាលក្ខណៈគ្រួសារនោះបាទគឺពេញនិយមមែនទែនបាទរថយន្តមួយនេះគឺមានដំបូលបើកពុកម៉ែបងប្អូនអរគ្នាដែលដំបូលបើកនេះគឺមានលក្ខណៈពិសេសមែនទែនសម្រាប់ពុកម៉ែបងប្អូនអរគ្នាដែលប្រើប្រាស់ជាលក្ខណៈគ្រួសារហើយគាត់ឧស្សាហ៍មាន trip ក៏ដូចជាដំណើរកម្សាន្តទៅតាមខេត្តដែលមានទេសភាពស្អាតៗហ្នឹងបាទគឺស្រូបយកខ្យល់អាកាសដែល fresh មែនទែនបាទជាងនេះទៅទៀតនោះដំបូលបើកមួយនេះបាទគឺត្រូវប៉ាន់មែនទែនសម្រាប់ពុកម៉ែបងប្អូនអរគ្នាដែលគាត់មានកូនទូចៗគឺគាត់ចូលចិត្តបើកដំបូលនេះមែនទែនដើម្បីគយគន់ទេសភាពក៏ដូចជាស្រូបយកខ្យល់អាកាសដែលមានផាសុកភាពមែនទែនបាទពុកម៉ែបងប្អូនអរគ្នាបើយើងក៏លេចមកមើលផ្នែកខាងមុខនេះវិញបាទគឺស្រស់ស្អាតមែនទែនទៅលើការរចនាបថផ្នែកខាងមុខមួយនេះបាទបើយើងក៏លេចមកមើលផ្នែកដៃចង្កូតវិញបាទគឺមានប៊ូតុងសម្រាប់បញ្ជាទៅលើ display នៅខាងមុខនេះតែម្ដងហើយចំណែកឯ display ខាងមុខបងប្អូននេះបាទគឺមានទំហំរហូតដល់8អ៊ីងដែលធំគួរសមពុកម៉ែបងប្អូនអរគ្នាបាទហើយ display ខាងមុខនេះទៀតសោតបាទគឺ support ទៅនឹង Apple Play ក៏ដូចជា Android ហើយជាស្រេចបាទគឺ support ទាំង Apple ទាំង Android តែម្ដងពុកម៉ែបងប្អូនអរគ្នាបាទការបើកមុខងារឲ្យ support ទាំងពីរនេះបាទគឺមានភាពងាយស្រួលមែនទែនសម្រាប់អតិថិជនយើងទាំងអ្នកដែលគាត់ប្រើប្រាស់ Android ក៏ដូចជា iOS តែម្ដងបាទបងប្អូនអរគ្នាបើយើងក៏លេចមកមើលផ្នែកខាងក្រោយនេះវិញបាទគឺមានភាពធំទូលាយមែនទែនមិនចាញ់នឹងផ្នែកខាងមុខដែលខាងប្អូនបង្ហាញអំបញ្ញមិញនេះទេបាទរថយន្តមួយនៅពេលដែលខាងប្អូនយកមកដល់បាទគឺខាងប្អូនបានបើកទះសាកល្បងរួចអស់ហើយបាទស្បែកពុកទាំងខាងមុខទាំងខាងក្រោយនេះគឺទន់ស្រួលអង្គុយមែនទែនតោះបងប្អូនអរគ្នាឥឡូវយើងក៏លេចមកមើលផ្នែកខាងក្រោយនេះបន្ថែមទៀតបាទដែលស្បែកនៅតាមជញ្ជាំងដៃទ្វារផ្នែកខាងក្រោយនេះបាទគឺនៅ original ពីក្រុមហ៊ុនតែម្ដងបាទគឺស្រស់ស្អាតមែនទែនបាទបើយើងក៏លេចមកមើលស្បែកពុកសាច់កៅអីនេះវិញបាទគឺអត់ទាន់មានរហែកសូម្បីតែមួយធ្នេទេពុកម៉ែបងប្អូនអរគ្នាបាទគឺនៅ original ពីក្រុមហ៊ុនតែម្ដងបាទគឺនៅធំក្លិនពីក្រុមហ៊ុនទៀតបាទដោយសារតែផ្នែកខាងក្រោយនេះគឺអត់សូវប្រើប្រាស់បងប្អូនអរគ្នាបាទគឺម្ចាស់ពីមុនគឺគាត់ប្រើប្រាស់តែកៅអីខាងមុខតែប៉ុណ្ណោះអញ្ចឹងហើយផ្នែកខាងក្រោយនេះគឺនៅថ្មីខ្លាំងមែនតើបាទពុកម៉ែបងប្អូនអរគ្នាបើយើងនិយាយអំពីផ្នែកខាងក្រោយនេះវិញបាទគឺមាន option មួយដែលពេញនិយមមែនតើហើយពុកម៉ែបងប្អូនគ្នាមួយចំនួនគឺគាត់ចូលចិត្តមែនតើបាទគឺនៅខាងក្រោមម៉ាស៊ីនត្រជាក់ផ្នែកខាងក្រោយនេះគឺមានរុន USB ចំនួន2ដែលមានមុខងារ fast charge ទៀតអញ្ចឹងគឺអនុញ្ញាតឲ្យអ្នកដំណើរផ្នែកខាងក្រោយនេះគឺសាកថ្មបានល្បឿនលឿនខ្លាំងមែនតើដែលមុខងារនេះគឺពេញនិយមខ្លាំងមែនទែនសម្រាប់ពុកម៉ែបងប្អូនអ្នកគ្នាមួយចំនួនដែលគាត់តាមដានទៅលើ option នៃរថយន្តមួយនេះបាទតោះពុកម៉ែបងប្អូនអ្នកគ្នាផ្នែកខាងមុខក៏ដូចជាផ្នែកខាងក្នុងនៃរថយន្តមួយនេះគឺយើងបានពិនិត្យរួចហើយបាទគឺនៅសភាពថ្មីខ្លាំងមែនទែនឥឡូវយើងក៏លេចមកមើលផ្នែកខាងក្រោយនេះវិញម្ដងបាទថាតើផ្នែកខាងក្រោយនេះនៅថ្មីកម្រិតណាបាទនៅពេលដែលយើងបើកគូតក្រោយនេះហើយបាទអ្វីដែលយើងចាប់អារម្មណ៍មុនគេនេះគឺសាច់ដែកតែម្ដងបាទសាច់ដែកនេះគឺយើងអាចក៏លេចមើលតាមវីដេអូនឹងជាក់ស្ដែងបានតែម្ដងបាទសាច់ទឹកថ្នាំនេះសូម្បីតែមួយចំណុចក៏អត់ទាន់មានក្រឡិតក៏ដូចជាហើរពណ៌ឬមួយក៏រលាត់អីដែរពុកម៉ែបងប្អូនអ្នកគ្នាបាទសាច់ដែកនេះគឺនៅថ្មីខ្លាំងមែនតើបាទហើយច្រេះមួយគ្រាប់នៅតាមខ្ចៅនឹងក៏អត់មានដែរពុកម៉ែបងប្អូនអ្នកគ្នាបាទដែលផិនភាគរថយន្តមួយនេះគឺខាងប្អូនមិនងាយនឹងបានជួបប្រទះទេពុកម៉ែបងប្អូនគ្នាបាទអញ្ចឹងហើយគឺខាងប្អូននឹងគឺបដិញ្ញាចិត្តតែម្ដងបាទគឺត្រូវតែទិញឲ្យបានពីម្ចាស់ដើមនឹងតែម្ដងបាទបើយើងក៏លេចមកមើលផ្នែកខាងក្រោយនេះវិញបាទគឺផ្នែកខាងក្រោយនេះគឺមាន space ធំទូលាយមែនតើពុកម៉ែបងប្អូនគ្នាបាទគឺដាក់វ៉ាលី5អីអត់ទាន់ទៅណាទេបាទផ្នែកខាងក្រោយនេះគឺមានសភាពធំទូលាយមែនតើបាទបើយើងនិយាយអំពីផ្នែកសាច់ពុកតាមជញ្ជាំងនេះវិញបាទគឺអត់ទាន់មានរបកអត់ទាន់មានប្រឡាក់អីសូម្បីតែបន្តិចទេពុកម៉ែបងប្អូនអ្នកគ្នាបាទផ្នែកខាងក្រោយនេះគឺនៅរក្សាទម្រង់បានសឹងតែដោយរថយន្តប្រភេទខ្លាញ់គោហើយពុកម៉ែបងប្អូនអ្នកគ្នាបាទរថយន្តមួយនេះគឺយើងអាចដាក់ពិន្ទុឲ្យបាន99%បាត់ទៅហើយបាទសូម្បីតែរីដូបងប្អូនអ្នកគ្នាបាទរីដូនៅផ្នែកខាងក្រោយនេះក៏អត់ទាន់មានបាក់ទៅណាដែរបាទរថយន្តប្រភេទខ្លាញ់គោនេះគឺគេភ័យមែនតើបាទទៅលើរីដូមួយនេះ
គឺគេខ្លាចតែបាក់ទេបាទរថយន្តមួយចំនួនគឺម្ចាស់គាត់ប្រើប្រាស់គឺគាត់អត់ប្រយ័ត្នគឺរីដូនេះគឺតែងតែបាក់បាត់ទៅហើយមិនថារយៈពេល1ឆ្នាំឬមួយក៏2ឆ្នាំទេបាទបើសិនជាម្ចាស់គាត់អត់សូវប្រយ័ត្នណាពុកម៉ែបងប្អូនគ្នាបាទរីដូនៅខាងលើនេះគឺដឹងតែបាក់តែម្ដងក៏ប៉ុន្តែរថយន្តមួយនេះគឺនៅរក្សាទម្រង់បានស្រស់ស្អាតមែនតើបាទគឺ99%បាត់ទៅហើយសូម្បីតែរីដូនៅផ្នែកខាងក្រោយនេះក៏នៅសល់ដែរបាទតោះពុកម៉ែបងប្អូនគ្នាឥឡូវយើងក៏លេចមកមើលផ្នែកខាងក្រោមនេះវិញម្ដងថាតើមានច្រេះអីអត់បាទកុំឲ្យថាអ្នកលក់នឹងចេះតែអួតពីរថយន្តហើយអត់បង្ហាញពីបាតខាងក្រោមអីទេបាទឥឡូវយើងក៏លេចមកមើលបាតខាងក្រោមទាំងអស់គ្នាបាទនេះគឺជាវីដេអូដែលបង្ហាញអំពីផ្នែកបាតខាងក្រោមនៃរថយន្ត Toyota Corolla Cross នេះបាទគឺបងប្អូនគ្នាឃើញជាក់ស្ដែងនៅក្នុងវីដេអូនឹងចឹងគឺច្រេះមួយគ្រាប់ក៏អត់មានដែរបាទហើយផ្នែកសំណើមទឹកដែលពុកម៉ែបងប្អូនគ្នាឃើញហ្នឹងបាទគឺបញ្ជាក់បានថារថយន្តនេះគឺទើបតែលាងសម្អាតហើយតែប៉ុណ្ណោះអញ្ចឹងមានន័យថារថយន្តនេះគឺលាងទឹកហើយគឺថតដើម្បីបង្ហាញទៅកាន់ពុកម៉ែបងប្អូនគ្នាតែម្ដងបាទដែលរថយន្តនេះគឺអត់មានហត់នៅក្នុងការរៀបចំអ្វីទេបាទពីព្រោះថារថយន្តនេះគឺជាប្រភេទរថយន្តសំណុំតែម្ដងគឺសំណុំពីម្ចាស់ដើមតែម្ដងពុកម៉ែបងប្អូនគ្នាបាទបើសិនជាបងប្អូនអ្នកគ្នាមានចំណាប់អារម្មណ៍មកលើរថយន្តមួយគ្រឿងនេះបងប្អូនអ្នកគ្នាអាចធ្វើការ inbox មកកាន់ Facebook page ផ្លូវការរបស់ប្អូនដែលផុសវីដេអូនឹងផ្ទាល់បាទឬមួយក៏បងប្អូនអ្នកគ្នាអាចធ្វើការទំនាក់ទំនងមកកាន់លេខទូរស័ព្ទប្អូនផ្ទាល់បាទដែលមាន3ខ្សែដែលខាងប្អូនបានដាក់នៅលើ caption ហ្នឹងបាទឬមួយក៏បងប្អូនអ្នកគ្នាមានចំណាប់អារម្មណ៍ចង់មកពិនិត្យឬមួយក៏បើកបរតេស្តសាកល្បងនៅទីតាំងប្អូនផ្ទាល់បាទបងប្អូនអ្នកគ្នាអាចស្វែងរកប្អូននៅតាមរយៈ Google Map ដែលខាងប្អូនបានដាក់ link នៅខាងក្រោមលេខទូរស័ព្ទ3ខ្សែនៅលើ caption នឹងដូចគ្នាបាទហើយមួយវិញទៀតបើសិនជាបងប្អូនអ្នកគ្នាមានចំណាប់អារម្មណ៍ចង់បង់រំលោះទៅលើរថយន្តមួយគ្រឿងនេះបាទខាងប្អូនក៏មានភ្នាក់ងារដើម្បីប្រឹក្សាអំពីការបង់រំលោះដែរបាទដែលពុកម៉ែបងប្អូនគ្នាមានទឹកប្រាក់ចូលរួមមុនត្រឹមតែ 5% តែប៉ុណ្ណោះបងប្អូនគ្នាអាចយករថយន្តនេះទៅប្រើប្រាស់បានបាត់ទៅហើយបាទអញ្ចឹងគឺអរគុណមែនទែនសម្រាប់បងប្អូនគ្នាដែលបានតាមដានវីដេអូខាងប្អូនបង្ហាញអំពីរថយន្ត Toyota Corolla Cross មួយនេះបាទតាំងពីដើមរហូតដល់ចប់បាទសូមអរគុណ